គឺនៅម៉ោងប្រមាណជិត15:00ក្រុមប្រជាប្រដ្ឋចំណុះជើងវត្តនិងព្រះសង្ឃនៅវត្តកោះពោធិ៍វង្សបានចាប់ផ្ដើមវាយទម្លុះរបងបរិយពេញហួតជាការវាយទម្លុះដើម្បីចូលទៅកំណត់ចំណាំទីតាំងដីវត្តដែលត្រូវបានអ្នកមានអំណាចរំលោភយកទៅលក់ឲ្យបរិយពេញហួតទាំងមិនមានដំណោះស្រាយព្រះដាជគុណពើមេត្តាព្រះចៅអធិការវត្តកោះពោធិ៍វង្សដែលបានដឹកនាំការតវ៉ានិងវាយទម្លុះរបងបរិយពេញហួតនេះបានមានសង្ឃដីកាថា ទំនប់ដីធ្លីនេះបានកើតឡើងនៅក្នុងឆ្នាំ2013ដោយលោកអង្គញាឈៀងបាក់សួរនិងលោកជាខេម៉ាអភិបាលរងខណ្ឌចាន់សុកបានរំលោភបំពានយកដីវត្តនេះទៅលក់ឲ្យបរិយពេញហួតបើតាមប្រជាអធិការវត្តនេះផ្ទៃដីវត្តដែលបានបាត់បង់មានទំហំ30ម៉ែត្រគុណនឹង170ម៉ែត្រនិងដីផ្លូវចាស់ចូលវត្តមានទទឹង12ម៉ែត្រនិងបណ្ដោយ230ម៉ែត្រដែលបរិយពេញហួតកំពុងតែសាងសង់លើ ព្រះដាជគុណពុយមេតាបានបន្តថាព្រះអង្គបានស្វែងរកដំណោះស្រាយជាមួយលោកអង្គញាឈៀងបាក់សួរលោកជាខេម៉ាបុរីពេញហួតនិងអាញាធោជាច្រើនលើកមកហើយក៏ប៉ុន្តែមិនទទួលបានលទ្ធផលនោះទេគឺទទួលបានតែការគំរាមកំហែងនិងការប្រងើកកន្តើយទៅវិញព្រះអង្គបានលើកឡើងបន្ថែមថាព្រះសង្ឃនិងពុទ្ធបរិស័ទមិនមានជំរឿអ្វីក្រៅពីការវាយទម្លុះរបងកាន់កាប់ដីដើម្បីជាថ្នូរទៅនឹងការស្វែងរកដំណោះស្រាយនោះឡើយ ការផ្ទុះការតវ៉ារបស់ព្រះសង្ឃនិងប្រជាពលរដ្ឋនៅថ្ងៃនេះក៏មានវត្តមានរបស់លោកលីសាវេតអភិបាលខណ្ឌសែនសុផងដែរក៏ប៉ុន្តែលោកមិនបានធ្វើអន្តរាគមន៍អ្វីនោះទេដោយគ្រាន់តែស្នើដល់ព្រះសង្ឃនិងប្រជាពលរដ្ឋឲ្យធ្វើអ្វីស្របតាមច្បាប់និងកំពះពណ៌ដល់ទ្រព្យសម្បត្តិអ្នកដទៃតែប៉ុណ្ណោះដោយឡែកលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញបានថ្កោលទោសសកម្មភាពរបស់ព្រះសង្ឃនិងប្រជាពលរដ
ជាពរដ្ឋឲ្យប្រព្រឹត្តអំពើខុសច្បាប់ដែលនេះឡើយអ្នកនាំពាក្យរូបនេះបានបញ្ជាក់ថាសាលារាជធានីភ្នំពេញធ្លាប់បានចុះទៅសម្រុះជាមួយព្រះសង្ឃចំពោះបញ្ហាដីវត្តនេះដែរក៏ប៉ុន្តែព្រះសង្ឃហាក់មិនមានឆន្ទៈក្នុងការដោះស្រាយទេហើយថែមទាំងនៅតែទាមទារនៅអ្វីដែលមិនអាចទៅរួចថែមទៀតយ៉ាងណាក៏ដោយប្រជាធិការពុយមេតានៅថ្ងៃអាទិត្យនេះដែរបានសរសេរពាក្យបណ្ដឹងមួយច្បាប់ តែមិនមែនសម្រាប់ដាក់ទៅកាន់តុលាការនោះទេគឺដាក់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីឲ្យជួយពិនិត្យនិងដោះស្រាយយកដីដែលបានបាត់បង់នោះមកប្រគល់ឲ្យវត្តកោះពស់ធីវងវិញ